សួស្តីក៏ដូចជាស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះយើងមកបន្តនៅភាគទី12នៃរឿងកម្ពុជាអ្នកប្រយុទ្ធគ្មានគូប្រៀបមុននឹងចូលដល់សាច់រឿងសូមអ្នកទាំងអស់គ្នាខមមិនរូបបេះដូងនៅក្រោមវីដេអូម្នាក់មួយផងបើសិនជាអ្នកមិនទាន់សាបឲ្យ admin ម្នាក់មួយទៀតក៏បានដែរហើយនឹងក៏បានចាប់ផ្ដើមបរិះនៅក្នុងគ្រួសារចៅពីរនាក់នោះពួកគេក៏ពិតជាភ័យខ្លាំងមែនទែននៅពេលដែលឃើញចៅហ្វាំងវាយចាញ់វ័យជន់បែបនេះសូម្បីតែចៅហ្វាំងមិនអាចចូលឈ្នះវ័យជន់បានផងតែយើងទាំងពីរនាក់មានអ្វីតស៊ូជាមួយនឹងគេទៅហើយពួកយើងគឺមានតែវិធីមួយយ៉ាងនោះទេយើងត្រូវតែចាប់ចៅហ្វាំងប្រកល់ទៅឲ្យវ័យជន់ប្រកាសណាស់ចៅហ្វាំងគឺយករឿងដាក់ខ្លួនឯងមិនពាក់ព័ន្ធជាមួយយើងទាំងពីរនាក់ទេលើបែបនេះលោកតាក៏បានហក់មកដាក់អាប៉ែនោះមួយដៃម៉ាំងគាត់ក៏បាននិយាយថាចៅហ្វាំងគឺជាចៅវាយវ័យក្មេងនៃគ្រួសារចៅរបស់ពួកយើងហេតុអ្វីពួកឯងនិយាយបែបនេះនៅពេលនោះដែរអ្នកទាំងពីរក៏បានងើបឡើងថែមទាំងនិយាយទៀតថាគ្រួសារចៅមួយនេះបើសិនជាគ្មានអ្នកទាំងពីរនោះត្រកូលមួយនេះគឺគ្មានអំណាចដល់សពថ្ងៃនោះទេអ្នកឆ្លាតគឺត្រូវតែឈ្នះចំណែកអ្នកល្ងងគឺត្រូវតែចាញ់ហើយគេក៏បានល្ងងស្លាប់ជាមួយចៅហ្វាំងដែរបន្ទាប់ពីនិយាយហើយអ្នកទាំងពីរក៏បានដើរចាញ់ពីក្រុមចៅហ្វាំងទៅហើយចំណែកលោកតានេះពិតជាខឹងខ្លាំងមែនទែនក៏លេចទៅមើលអ្នកទាំងពីរនោះវិញក៏បានសុំវ័យជន់ទុកជីវិតឲ្យគេផងចាប់ពីថ្ងៃនេះទៅខ្ញុំទាំងពីរនាក់ធ្វើជាកូនចៅរបស់លោកវិញវ័យជន់ឃើញបែបនេះគេក៏បានទទួលអ្នកទាំងពីរផងដែរចំណែកឯចៅហ្វាំងនេះវិញគេក៏បាននិយាយទៅកាន់បុរសពីរនាក់ទៀតហើយអ្វីអ្នកទាំងពីរមិនចាក់ចែងដូចជាគេទាំងពីរនាក់នោះអញ្ចឹងបើសិនជាអ្នកនៅបន្តនៅជាមួយខ្ញុំប្រហែលជាស្លាប់ចាក់ជាមិនខាននោះទេហើយអ្នកទាំងពីរពិតជាស្មោះស្ម័គ្រខ្លាំងមែនទែនពួកគេមិនទៅណានោះទេគ្រួសារចៅគឺជាផ្ទះរបស់គេបើសិនជាចៅហ្វាំងបាត់បង់ជីវិតពួកគេទាំងពីរនាក់នឹងតស៊ូជាមួយនឹងចៅហ្វាំងដល់ទីបញ្ចប់ហើយសម្ដីទាំងនេះប្រៀបដូចជាលើកទឹកចិត្តដល់ចៅហ្វាំងអញ្ចឹងគេក៏បានដើរចេញមកសច្ចាទៅទេវតាថាខ្ញុំគឺចៅហ្វាំងខ្ញុំសូមស្បត់ថាខ្ញុំនឹងការពារគ្រួសារចៅនិងមនុស្សនៅក្នុងគ្រួសារទាំងអស់ហើយលោកតាលើបែបនេះគាត់ក៏បានញញឹមផងដែរបរិះទាំងពីរនាក់នោះក៏បាននិយាយខ្លាំងៗថាខ្ញុំសុខចិត្តរស់នៅនិងស្លាប់ជាមួយគ្រួសារចៅលើបែបនេះវ័យជន់ក៏បាននិយាយឌឺដងទៅកាន់ចៅហ្វាំងសេចក្តីស្លាប់ចិត្តមកដល់ហើយពួកឯងនឹងនិយាយក្រាន់បើទៀតពួកឯងពិតជាល្ងងខ្លាំងមែនទែនក៏លេចទៅមើលចៅហ្វាំងនោះវិញគេមិនភ័យខ្លាចនោះទេក៏បានដកដាវរបស់គេចេញមកតែទៅនឹងបទពិសោធន៍របស់គេក៏បានហាត់មកច្រើនដែរពេលនេះវាគ្រប់គ្រាន់ហើយដើម្បីប្រកួតជាមួយឯងនៅពេលនោះដែរចៅហ្វាំងក៏បានបញ្ចេញនៅធម្មពលដាវរបស់គេកំពុងតែប្រមូលផ្ដុំនៅធម្មពលក្នុងខ្លួនរបស់គេដើម្បីឲ្យកម្លាំងរបស់គេកើនឡើងបន្ថែមទៀតនៅពេលនោះដែរសម្លេងនៅក្នុង system ក៏បាននិយាយថាល្បឿននៃដាវរបស់ចៅហ្វាំងក៏បានអាប់ដេតនឹងការប្រើប្រាស់បទពិសោធន៍ចំនួន 1.5 លានទៅហើយ system ក៏បានបូកទៅដល់ចៅហ្វាំង5កម្រិតបន្ថែមទៀតក៏លេចទៅមើលវ័យជន់ហើយនឹងបុរសពីរនាក់នោះវិញគេពិតជាភ្ញាក់ផ្អើលខ្លាំងមែនទែនមិននឹកស្មានថាចៅហ្វាំងមានធម្មពលខ្លាំងបែបនេះសោះហើយក្បាច់គុណនៃដាវទេវភាពទាំង10របស់ចៅហ្វាំងក៏បានឈានមកដល់កម្រិតកំពូលហើយបន្ទាប់មកចៅហ្វាំងក៏បានចុះពីលើលំហមកវិញគេក៏បាននិយាយថាឲ្យវ័យជន់ព្រមចោលចាញ់គេទៅគេនឹងទុកជីវិតឲ្យវ័យជន់ហើយវ័យជន់គេមិនព្រមនោះទេក៏បានទាញលំពេញរបស់គេធ្វើការវាយប្រហារទៅកាន់ចៅហ្វាំងបន្ទាប់មកអ្នកទាំងពីរក៏បានបើកការប្រយុទ្ធគ្នាបាច់លំពេញរបស់វ័យជន់ក៏មិនអន់នោះដែរបន្ទាប់ពីប្រយុទ្ធគ្នាមួយសន្ទុះក្រោយមកវ័យជន់ក៏បានត្រូវចៅហ្វាំងដាក់គេមួយចុងគង់នៅពេលនោះដែរវ័យជន់ក៏បានបោះលំពេញរបស់គេទៅលើហើយលំពេញមួយនោះក៏បញ្ចេញធម្មពលនៅដងវិញ្ញាណនាគរីភ្លើងដ៏ធំមួយគេក៏បានបញ្ជានៅធម្មពលនេះនោះទៅកាន់ចៅហ្វាំងក៏បានប្រនៅកណ្ដាប់ដៃទេវភាពរបស់គេដើម្បីទប់នៅធម្មពលនេះមួយនេះលោកបានទប់នៅធម្មពលនោះរួចហើយវ័យជន់ក៏បានតម្រាខ្លួនប្រយុទ្ធទៅកាន់ចៅហ្វាំងបន្តទៀតនៅពេលនោះដែរវ័យជន់ក៏បានដាក់ទៅកាន់ចៅហ្វាំងមួយលំពេងធ្វើឲ្យចៅហ្វាំងប៉ាំងទៅក្រោយក្លែកទៅមើលចៅហ្វាំងគេមិនអីនោះទេគេនៅតែប្រយុទ្ធបន្តទៀតនៅពេលនោះដែរចៅហ្វាំងក៏បានប្រើនៅក្បាច់គុណរបស់គេមួយក្បាច់គុណមួយនេះគេយកនៅធម្មពលដៅទេវភាពបូករួមជាមួយនឹងចលនារបស់ព្រះហើយគេក៏បានប្រើនៅស្នៀតដៅមួយនេះសម្រាប់ខ្លួនទៅកាន់វ័យជន់ហើយវ័យជន់នេះវិញគេក៏បានប្រើនៅលំពេងរបស់គេទប់ទល់ផងដែរហើយធម្មពលដៅនិងធម្មពលលំពេងរបស់អ្នកទាំងពីរទៅតែរំជួយនៅទីកន្លែងនោះទៅហើយនៅពេលនោះដែរធម្មពលមួយនោះក៏បានផ្ទុះបឹងក្លែកធ្វើមើលចៅហ្វាំងគេមិនអីនោះទេឈរធ្វើធម្មតាហើយវ័យជន់នេះវិញក៏បានត្រូវរបួសទៅហើយគេក៏បាននិយាយពាក្យពី3ម៉ាត់ទៅកាន់ចៅហ្វាំងបន្ទាប់ពីនិយាយហើយគេក៏បានដួលស្លាប់នៅទីកន្លែងនោះទៅបន្ទាប់ពីកំចាត់វ័យជន់រួចហើយចៅហ្វាំងក៏បានទទួលនៅបន្ទុកកម្លាំង 100000 ឯណោះបូករួមជាមួយនឹង 50000 បន្ទុកនៃជំនាញដាវទេវភាពទាំង10បន្ថែមទៀតហើយក៏លេចទៅមើលអាប៉ែពីរនាក់នោះវិញក៏បានភ័យខ្លួនបដ ហើយក៏បានដាក់មេប្រូចទៅមានតែរត់ទាន់ឯណាក៏បានត្រូវបរមម្នាក់ទៀតខាត់គេទាន់ចៅហ្វាំងក៏បានសួរទៅកាន់លោកតាបរមជាមួយនឹងជីសានថាតើមានការអ្វីដែរឬទេចៅហ្វាំងក៏បាននិយាយតែទៅនឹងឧត្តមសេនីយ៍វ័យជន់គេក៏បានកំចាត់រួចមកហើយបើសិនជាលោកអភិបាលខេត្តដឹងរឿងទាំងអស់នេះច្បាស់ណាស់គ្រួសារចៅរបស់យើងពិតជាគ្មានសុវត្ថិភាពជាក់ជាមិនខានដូច្នេះចៅហ្វាំងគឺត្រូវតែធ្វើដំណើរទៅខេត្តឈឹងទូដើម្បីដោះស្រាយរឿងទាំងអស់នេះក៏លេចទៅមើលបរិះទាំងពីរនោះវិញក៏បានសួរទៅកាន់ចៅហ្វាំងថាតើពួកយើងត្រូវធ្វើបែបណាចំពោះសត្វទាំងពីរក្បាលនេះហើយអភិទាំងពីរនាក់នោះវិញពិតជាភ័យខ្លាំងមែនទែនគេក៏បានស្មងវត្តទៅកាន់ចៅហ្វាំង
ងទុកជីវិតឲ្យគេផងហើយចៅហ្វាំងគេមិនលើកលែងឲ្យនោះទេនៅពេលដែលអ្នកទាំងពីរក្បត់នៅគ្រួសារចៅអ្នកទាំងពីរលែងជាសមាជិកនៃគ្រួសារចៅទៀតហើយចៅហ្វាំងគេមិនសម្លាប់អ្នកទាំងពីរនោះទេគេក៏បានដេញអ្នកទាំងពីរចេញពីគ្រួសារមួយនេះផងដែរហើយអ្នកទាំងពីរនៅវិញពិតជាសប្បាយចិត្តខ្លាំងមែនទែនគេក៏បានអរគុណទៅកាន់ចៅហ្វាំងសំពះផងក្រាបផងបន្ទាប់មកអ្នកទាំងពីរក៏បានចាក់ចេញពីទីនោះទៅហើយលោកតាណែវិញក៏បាននិយាយតាក់ទងនឹងកន្លែងកាត់ហេតុមួយនេះក៏មាននៅភាពច្របូកច្របល់ហើយចៅហ្វាំងក៏បានធ្វើឲ្យនៅកងទ័ពទាំងអស់នេះរងរបួសតែប៉ុណ្ណោះហើយគ្មាននរណាម្នាក់បាត់បង់ជីវិតនោះទេកម្ចាត់ជនក្បត់គឺដោះស្រាយដោយស្ងប់ស្ងាត់ហើយទង្វើរបស់ចៅហ្វាំងទាំងអស់នេះស្ទើរតែដោយឪពុករបស់គេទាំងអស់កន្លែងមើលឆ្មាស្នេហ៍នេះណែវិញគេក៏បានសរសើរទៅកាន់ចៅហ្វាំងឥឡូវនេះចៅហ្វាំងក៏បានគ្រប់គ្រងនៅគ្រួសារចៅទាំងមូលទៅហើយសាច់រឿងក៏បានកាត់មកនៅក្នុងទីក្រុងនេះវិញក៏មាននៅកម្មវិធីដ៏ធំមួយហើយក៏មាននៅភ្ញៀវកិត្តិយសជាច្រើនចូលរួមនៅកម្មវិធីមួយនេះហើយភ្ញៀវកិត្តិយសទាំងអស់ក៏បានអបអរទៅកាន់បុរសម្នាក់នោះនៅក្នុងការខ្លាចជាឪពុកក្មេករបស់គ្រួសារចៅនៃរាជធានីអធិរាជហើយបុរសម្នាក់នោះក៏មានឈ្មោះថាស៊ីទូហៅជីហើយអេដមីនសំហៅគេថាហៅជីទៅចុះក៏មាននៅបុរកម្មាម្នាក់អរគុណទៅកាន់ហៅជីរយៈពេលប៉ុន្មានឆ្នាំមកនេះហៅជីក៏បានមើលថែក្រុងមួយនេះបានយ៉ាងល្អហើយកន្លែងទៅមើលហៅជីវិញគេក៏បាននិយាយថានេះគឺជាតួនាទីរបស់គេទៅហើយពួកយើងគឺត្រូវតែជួយគ្នាទៅវិញទៅមកក៏មានបុរសម្នាក់ទៀតក៏បាននិយាយតាក់ទងនឹងលោកចៅវាយក្រុងហៅជីគាត់គឺចង់បានតែមាសប្រាក់តែប៉ុណ្ណោះមូលហេតុនេះហើយទើបគាត់ឲ្យកូនស្រីរបស់គាត់រៀបការជាមួយនឹងកូនប្រុសគ្រួសារចៅបន្ទាប់ពីទទួលបានមាសប្រាក់និងអំណាចទាំងអស់មកចៅហ្វាំងគឺត្រឹមតែជាមនុស្សអត់ប្រយោជន៍តែប៉ុណ្ណោះក៏មានបុរសម្នាក់ទៀតគេក៏បាននិយាយតាក់ទងនឹងចៅហ្វាំងគេក៏បានលើកថាចៅហ្វាំងក៏បានបង្កើតនៅកម្លាំងរបស់គេយ៉ាងខ្លាំងនាពេលថ្មីនេះសូម្បីតែចៅវាយក្រុងវ័យក្មេងក៏បានរងរបួសដោយសារគេដែរហើយគេពិតជាព្រួយបារម្ភណាស់ខ្លាចចៅហ្វាំងមកដល់ទីនេះបន្ទាប់មកហៅជីក៏បាននិយាយប្រាប់ទៅកាន់អ្នកទាំងអស់គ្នាមិនបាច់បារម្ភរឿងទាំងអស់នេះទេគេក៏បានដឹកនាំនៃឧត្តមសេនីយ៍វ័យជនទៅគ្រួសារចៅរួចមកហើយប្រកាសណាចៅហ្វាំងពិតជាចាស់ចាញ់ជាក់ជាមិនខានបន្ទាប់មកអ្នកទាំងអស់គ្នាក៏បានសើចយ៉ាងសប្បាយនៅពេលដែលអ្នកទាំងអស់គ្នាសប្បាយចិត្តនឹងរឿងទាំងអស់នេះពួកគេមិនដឹងថាចៅហ្វាំងកំពុងតែលួចមើលគេពីចម្ងាយនោះទេចៅហ្វាំងក៏បាននិយាយថាអាយ៉ាបរិយាកាសពិតជាល្អពិតមែនខ្ញុំត្រូវតែសរសេរសម្បត្តិមួយដើម្បីផ្ញើការអបអរសាទរទៅកាន់ពួកគេមួយសន្ទុះក្រោយមកសម្បត្តិមួយនោះក៏បានសរសេររួចមកហើយចៅហ្វាំងគឺត្រូវតែបញ្ជូននៅសម្បត្តិមួយនេះទៅក្នុងកម្មវិធីមួយនោះហើយសាច់រឿងក៏បានកាន់មកដល់អពេពីរនាក់នេះទៀតហើយពួកគេទាំងពីរនាក់ពិតជាចង់ចូលរួមនៅក្នុងកម្មវិធីដ៏ធំមួយនៅក្នុងក្រុងបើសិនជាពួកគេបានទៅពួកគេនឹងនិយាយរឿងរ៉ាវនៅក្នុងគ្រួសារចៅប្រាប់មនុស្សទាំងអស់នៅទីនោះច្បាស់ណាស់លោកចៅវាយក្រុងពិតជាសរសើរគេមិនខានហើយអ្នកទាំងពីរមិនដឹងថាចៅហ្វាំងកំពុងតែឆោចាំគេនោះទេចៅហ្វាំងក៏បានសួរទៅកាន់អ្នកទាំងពីរថាមិញនេះចៅហ្វាំងក៏បានលើថាអ្នកទាំងពីរនិយាយតាក់ទងនឹងកម្មវិធីនៅក្នុងក្រុងហើយលើបែបនេះអ្នកទាំងពីរពិតជាភ័យខ្លាំងមែនទែនរឿងមិញនេះគេនិយាយលេងនោះទេតើពួកខ្ញុំចូលក្នុងកម្មវិធីរបស់ចៅវាយក្រុងដោយរបៀបណារឿងទាំងអស់នេះវាមិនអាចទៅរួចនោះទេពួកគេចេះតែនិយាយលេងទៅចៅហ្វាំងក៏បាននិយាយថាបន្តិចទៀតនេះអ្នកនឹងអាចចូលក្នុងកម្មវិធីមួយនោះបានបើសិនជាអ្នកអាចយកនៅអំណោយមួយនេះឲ្យលោកចៅវាយក្រុងអ្នកទាំងពីរអាចចូលរួមនៅក្នុងកម្មវិធីមួយនេះបានហើយអ្នកទាំងពីរនៅវិញពិតជាឆ្ងល់ខ្លាំងមែនទែនមិនដឹងថាអំណោយមួយនេះជាអ្វីនោះទេហើយសាច់រឿងក៏បានចប់នៅត្រង់ចំណុចនេះខុសចូលនៅកន្លែងណាមួយសំខាន់តិចនិងអភ័យទោសដល់ admin ផងសូមរងចាំទស្សនានៅភាគបន្តអរគុណអ្នកទាំងអស់គ្នាបាយបាយ